នេះគឺជាវីដេអូ AI influencer ដែលខ្ញុំបានបង្កើតឡើងដោយប្រើប្រាស់ AI នៅក្នុង website hikfield.ai ហើយអ្នកទាំងគ្នាអាចធ្វើការយកវីដេអូនេះទៅផុសនៅក្នុង Instagram ដើម្បីរកលុយចេញពី website របស់ Hikfield បានផងដែរយើងមើលទៅឃើញថាវីដេអូនេះគឺសកម្មភាពរបស់តួអង្គរបស់យើងគឺពិតជារស់រវើកមែនទែនមើលទៅគឺដូចមនុស្សពិតៗតែម្ដងអូខេអញ្ចឹងបើសិនជាអ្នកទាំងគ្នាមានចំណាប់អារម្មណ៍ចង់ធ្វើការផលិតវីដេអូ AI influencer បែបនេះអ្នកទាំងគ្នាអាចចូលមកកាន់ website របស់ Hikfield មកហើយចំពោះ link website នេះគឺខ្ញុំនឹងដាក់នៅក្នុង comment នៃវីដេអូនេះឬមួយក៏នៅក្នុង description នៃវីដេអូនេះតែម្ដងអូខេអញ្ចឹងដំបូងនៅពេលដែលយើងចូលមកកាន់ website Hikfield ហើយអ្នកទាំងគ្នាអាចចុចយកកន្លែងនេះបានគឺ create your viral AI influencer បន្តមកទៀតនៅកន្លែងនេះគឺជាកន្លែងមួយដែលអ្នកទាំងគ្នាអាចធ្វើការបង្កើតទៅលើ model influencer របស់អ្នកទាំងគ្នាបានហើយនៅកន្លែងហ្នឹងគឺវាមានពីរជម្រើសជូនអ្នកទាំងគ្នាចង់យក builder នេះក៏បានឬមួយក៏យើងចង់ទៅសេ prompt ដើម្បីបង្កើត influencer របស់យើងក៏បានដែរអូខេអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសុំយក builder នេះតែម្ដងអញ្ចឹងនៅត្រង់ចំណុចនេះគឺ character type បានន័យថាជាប្រភេទតួអង្គអ្នកទាំងគ្នាចង់យកបែបម៉េចជាប្រភេទ no សម្ោចខ្មុំឬមួយក៏មុខអីចឹងដែរអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការរើសតាមនឹងបានសម្រាប់ខ្ញុំគឺខ្ញុំសុំយក human តែម្ដងគឺមនុស្សបន្តមកទៀតនៅកន្លែង gender នេះគឺភេទអ្នកទាំងគ្នាចង់បង្កើត influencer របស់យើងនឹងជាភេទប្រុសឬមួយក៏ភេទស្រីរើសតាមនឹងដែរសម្រាប់ខ្ញុំគឺខ្ញុំសុំយកភេទស្រីហើយបន្តមកទៀតនៅកន្លែងនេះគឺអ្នកទាំងគ្នាអាចធ្វើការរើស origin base បានអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសុំយកជាអាស៊ានហើយបន្តមកទៀតគឺពណ៌ស្បែកអ្នកទាំងគ្នាចង់យកមកចង់យកជាពណ៌សពណ៌ខ្មៅឬមួយក៏ពណ៌ខៀវបៃតងយករើសតាមនឹងមកសម្រាប់ខ្ញុំគឺខ្ញុំសុំយកជាពណ៌ស្បែកតែម្ដងហើយបន្តមកទៀតគឺពណ៌ភ្នែកអញ្ចឹងអ្នកទាំងគ្នាចង់បានភ្នែកពណ៌អីរើសតាមនឹងមកសម្រាប់ខ្ញុំគឺខ្ញុំសុំយកជា grey ឬមួយក៏អ្នកទាំងគ្នាចង់រើសពណ៌ក៏បានដែរនេះយើងចុចកន្លែងហ្នឹងមកគឺយើងអាចធ្វើការស្រែស្រង់តាមនឹងបានអូខេអញ្ចឹងបន្តមកទៀតគឺ skin condition អញ្ចឹងប្រភេទនៃលក្ខខណ្ឌនៃស្បែកអញ្ចឹងអ្នកទាំងគ្នារើសមកយើងចង់បានលក្ខខណ្ឌនៃស្បែកបែបមិនដែរអញ្ចឹងខ្ញុំសូមយកជាប្រភេទបែបនេះចុះហើយបន្តមកទៀតគឺអាយុអ្នកទាំងគ្នាចង់បានអាយុបែបម៉េចជាលក្ខណៈ adult mature ឬមួយក៏ senior អញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសូមយក adultហើយបន្តមកទៀតនៅកន្លែង advanced setting នេះគឺអ្នកទាំងគ្នាអាចធ្វើការ customize បន្ថែមទៀតបានទី1គឺតាក់ទងទៅនឹងមុខអញ្ចឹងនៅកន្លែងនេះគឺយើងរើសប្រភេទរបស់ភ្នែកមកអញ្ចឹងខ្ញុំសូមយកភ្នែករបស់មនុស្សហើយបន្តមកទៀតកន្លែង eye detail ហ្នឹងគឺយើងរើសមកយើងយកអាណាយើងយកអាភ្នែកពណ៌ដូចគ្នាឬមួយក៏ពណ៌ខុសគ្នាឬមួយក៏លក្ខណៈហេងភ្លឺយ៉ាងទៅអញ្ចឹងកន្លែងនេះគឺខ្ញុំសូមរំលងចោលតែម្ដងបន្តមកទៀតគឺប្រភេទនៃមាត់យើងរើសមកនេះមាត់ខ្ញុំសូមយកមាត់តូចហើយកន្លែងនេះគឺស្លឹកត្រចៀកខ្ញុំសុំយកជាស្លឹកត្រចៀកមនុស្សតែម្ដងហើយនៅកន្លែងនេះគឺតាក់ទងទៅនឹងស្នែងយើងចង់ដាក់ស្នែងអត់បើយើងអត់ចង់ទេយើងរំលងចោលបានហើយនៅកន្លែងនេះគឺយើងអាចធ្វើការរើសទីមកនេះប្រភេទស្បែកអូខេអញ្ចឹងនៅកន្លែងនេះគឺតាក់ទងទៅនឹង surface pattern អ្នកទាំងគ្នារើសមកពេញចិត្តមួយណាយកមួយហ្នឹងទៅអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសុំយក solid តែម្ដងអូខេយើង scroll មកលើមកអញ្ចឹងនៅកន្លែងនេះគឺយើងអាច customize ទៅលើ body បន្ថែមទៀតគឺតាក់ទងទៅនឹងខ្លួនប្រាណអញ្ចឹងសម្រាប់ខ្លួនប្រាណយើងចង់បានបែបម៉េចជាលក្ខណៈ slim ឬមួយក៏ score មានទៅ skinny អូខេអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំសុំយក slim តែម្ដងហើយបន្តមកទៀតគឺដៃខាងឆ្វេងដៃមនុស្សដៃធម្មតាហ្នឹងហើយបន្តមកទៀតដៃខាងស្ដាំខ្ញុំសុំយកដៃធម្មតាដែរហើយនេះគឺជាប្រភេទជើងឆ្វេងនេះគឺជើងឆ្វេងធម្មតាទេហើយនេះគឺជើងស្ដាំធម្មតាទេអូខេបន្តមកទៀតគឺតាក់ទងទៅនឹង style ហ្នឹងគឺអ្នកទាំងគ្នាអាចធ្វើការយកជាលក្ខណៈបែបម៉េចសក់វែងឬមួយក៏សក់ខ្លីចឹងទៅយើងរើសតាមហ្នឹងមកអញ្ចឹងខ្ញុំសុំយកជាសក់វែងហើយនៅកន្លែងនេះយើងអាចដាក់ដូចជាសាក់ឬមួយក៏រូបអីផ្សេងៗនៅចង្កេះរបស់គាត់បានអញ្ចឹងខ្ញុំសុំអត់ដាក់ទេនៅកន្លែងហ្នឹងសុំរំលងចោលតែម្ដងឬមួយក៏យើងដាក់សាក់បន្តិចទៅមកទៅក៏វាឃើញយើងទំនងដែរហើយបន្តមកទៀត rendering style យើងចង់បានបែបម៉េចជាលក្ខណៈ hyper realistic ឬមួយក៏ anime ឬមួយក៏ cartoon 2D ជាដើមអញ្ចឹងនៅកន្លែងនេះគឺខ្ញុំសុំយក hyper realistic តែម្ដងអូខេបន្តមកទៀតគឺយើងចុច generate នៅកន្លែងនេះមកអូខេចាឥឡូវនេះគឺវាកំពុងតែធ្វើការ generate ឲ្យយើងហើយយើងអាចរងចាំវាបន្តិចទៅដោយសារតែវាមានមនុស្សប្រើច្រើនមែនទែនអញ្ចឹងវាអាចរៀង slow ដែរឥឡូវនេះ influencer របស់យើងគឺបានធ្វើការបង្កើតរួចរាល់ហើយអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់កែកន្លែងណាបន្ថែមទៀតយើងអាច regenerate វាម្ដងទៀតទៅឬមួយក៏ edit វានៅក្នុង Nano បាន Nano Pro បានអញ្ចឹងនៅកន្លែងហ្នឹងបើសិនជាយើងពេញចិត្តទៅលើ influencer របស់យើងហើយគឺយើងចុចនេះ try free នេះមកបន្តមកទៀតនៅកន្លែងហ្នឹងគឺយើងអាចធ្វើការចុចពីថា explore more មកអូខេអញ្ចឹងនៅកន្លែងនេះគឺជាវីដេអូការរាំផ្សេងៗអញ្ចឹងគឺយើងអាចមើលមកយើងចង់ឲ្យនេះតួអង្គរបស់យើងនេះ influencer របស់យើងនឹងទៅជំនួសរូបរបស់ពួកគាត់នៅក្នុងវីដេអូមួយណាដែលយើងរើសមកអញ្ចឹងយើងអាចមើលបន្តិចទៅយើងពេញចិត្តវីដេអូណាយើងយកវីដេអូហ្នឹងមកអញ្ចឹងឧទាហរណ៍ថាយើងពេញចិត្តវីដេអូនេះចុះយើងគ្រាន់ចុចលើនឹងមួយមកអញ្ចឹងគឺវានឹងលោតមកកន្លែងនេះហើយអញ្ចឹងបន្តមកទៀតគឺយើងអាចធ្វើការបង្កើតបានអានេះគឺជារូប influencer របស់យើងហើយអានេះគឺជាវីដេអូដែលយើងត្រូវយក influencer របស់យើងហ្នឹងមកជំនួសរូបរបស់ម្នាក់ស្រីនេះតែម្ដងអូខេនៅកន្លែងនេះគឺយើងអាចធ្វើការរើស quality មកអ្នកទាំងគ្នាចង់បាន quality កម្រិតណាដែររើសតាមហ្នឹងមកអញ្ចឹងគឺខ្ញុំសូមយក18តែម្ដងអូខេអញ្ចឹងបន្តមកទៀតនៅត្រង់ចំណុចនេះគឺវាមានពីរជម្រើសជូនអ្នកទាំងគ្នាទី1បើសិនជាអ្នកទាំងគ្នាចុចពាក្យថា image នេះបានន័យថាយើងយកសកម្មភាពរបស់តួអង្គនេះមកដាក់នៅក្នុងរូបភាពនេះតែម្ដងអញ្ចឹងអា background ឬមួយក៏រូបតួអង្គរបស់យើងនេះគឺគាត់នៅកន្លែងដដែលហ្នឹងតែម្ដងគាត់អត់មានទៅសមុទ្រនេះទេក៏ប៉ុន្តែបើសិនជាយើងយករងាកយកកន្លែងពាក្យថា video នេះអញ្ចឹងគឺយើងនឹងយកមុខតួអង្គរបស់យើងហើយនឹងសម្លៀកបំពាក់ខ្លួនប្រាណរបស់តួអង្គរបស់យើងហ្នឹងទៅជំនួសតួអង្គនេះតែម្ដងអញ្ចឹងអា background នេះគឺនៅសមុទ្រតែម្ដង
ចានេះគឺវាមានពីរចម្រើសជូនអ្នកទាំងគ្នាហើយនៅកន្លែងនេះផងដែរគឺខ្ញុំសូមធ្វើទាំងពីរតែម្ដងទី1គឺខ្ញុំសូមធ្វើជាវីដេអូអូខេហើយមួយទៀតគឺខ្ញុំសូមធ្វើជា image ហ្នឹងតែម្ដងអូខេចឹងឥឡូវនេះគឺវាបានធ្វើការបង្កើតឲ្យយើងរួចរាល់ហើយអញ្ចឹងអានេះគឺជារូបដែលយើងយកនេះយក image ហ្នឹងអញ្ចឹងឃើញនេះអញ្ចឹងយើងមើលមិនដែរអូខេចឹងបន្តមកទៀតយើងសាកមើលនេះមើលនេះគឺយើងយកជាវីដេអូមិញហ្នឹងអូខេអញ្ចឹងខ្ញុំគិតថាវីដេអូប៉ុណ្ណេះគឺយើងអាចទទួលយកបានហើយមិញហ្នឹងគឺខ្ញុំបដូរសំឡេងដោយសារតែនេះគឺជាសំឡេងចម្រៀងគេទេខ្ញុំខ្លាចជាប់ copyright ដែរអូខេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើង download វាយកមកទុកមកនេះកន្លែងនេះហើយបន្តមកទៀតគឺអ្នកទាំងគ្នាអាចយកវីដេអូហ្នឹងទៅផុសនៅក្នុង Instagram បានហើយអញ្ចឹងអ្វីដែលអ្នកទាំងគ្នាអាចធ្វើការរកលុយបានពី website Hikfield ហ្នឹងគឺអ្នកទាំងគ្នាអាចចូលទៅកាន់ campaign មកគេបានដំបូងគឺយើង back ចូលមកកាន់ home សិនមកនៅកន្លែងនេះគឺអ្នកទាំងនេះឃើញនេះគឺ AI Influencer Studio plus Hikfield Earn អូខេយើងចុចលើកន្លែងហ្នឹងមកតើមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការចុចពាក្យថា Start Earning ហ្នឹងមកហើយបន្ទាប់ពីអ្នកទាំងគ្នាចុច Start Earning ហើយអ្នកទាំងគ្នាត្រូវ log in ជាមួយនឹង Gmail របស់អ្នកទាំងគ្នាបន្ទាប់មកទៀតគឺអ្នកទាំងគ្នាអាចធ្វើការចាប់ផ្ដើម connect Instagram របស់អ្នកទាំងគ្នាជាមួយនឹង platform របស់ Hikfield បន្ទាប់មកទៀតគឺអ្នកទាំងគ្នាអាចធ្វើការ post video ទៅអញ្ចឹងគឺលុយវានឹងចាប់ផ្ដើមឡើងនៅកន្លែងហ្នឹងហើយបន្តមកទៀតគឺអ្នកទាំងគ្នាអាចធ្វើការ claim យកលុយរបស់អ្នកទាំងគ្នាបានហើយចឹងវីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានចម្ងល់អីបន្ថែមអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ